្លាតុងបានបន្សំទុកនៅស្នាដៃជាសំណេរគិតជាសរុបយ៉ាងតិច36ដែលក្នុងនោះរួមមានទាំងសំណេរជាសិភៅនិងជាសម្បត្តិសិភៅភាគច្រើនលើសលប់របស់ប្លាតុងគឺសរសេរក្នុងទម្រង់ជាកិច្ចសន្ទនាហើយក្នុងកិច្ចសន្ទនានោះភាគច្រើនគឺមានសូក្រាតជាតួអង្គសំខាន់ជាទូទៅសំណេរជាកិច្ចសន្ទនារបស់ប្លាតុងត្រូវបានគេបែងចែកជាច្រើនក្រុមអាស្រ័យទៅតាមប្រធានបទរួមមានកិច្ចសន្ទនាដែលផ្ដោតសំខាន់ទៅលើគោលគំនិតរបស់សូក្រាតកិច្ចសន្ទនាដែលផ្ដោតទៅលើគោលគំនិតផ្ទាល់ខ្លួនរបស់ប្លាតុងតាក់ទងទៅនឹងប្រធានបទដែលសូក្រាតធ្លាប់បង្រៀនព្រមទាំងកិច្ចសន្ទនាទៅលើប្រធានបទផ្សេងៗជាច្រើនទៀតដែលរាប់ចាប់តាំងពីការត្រិះរិះពិចារណាស្ដីពីទស្សនៈទាននៃសេចក្តីស្នេហាអំពីសុភមង្គលអំពីព្រលឹងវិញ្ញាណរហូតដល់ការជជែកដេញដោលអំពីទ្រឹស្ដីធរណីមាត្ររបស់ពីតាហ្គោរជាដើមនៅក្នុងចំណោមស្នាដៃអស់ទាំងនេះស្នាដៃដែលត្រូវបានគេស្គាល់ច្រើនជាងគេហើយដែលត្រូវបានគេលើកយកមកបង្រៀននៅតាមបណ្ដាប្រទេសជាច្រើនរហូតមកទល់នឹងពេលបច្ចុប្បន្ននេះគឺសិភៅដែលមានចំណងជើងជាភាសាបារាំងថា La République ហើយដែលអាចបកប្រែជាភាសាខ្មែរថាស្ដីអំពីការគ្រប់គ្រងរដ្ឋសិភៅស្ដីពីការគ្រប់គ្រងរដ្ឋនេះត្រូវបានគេចាត់ទុកថាជាស្នាដៃដំបូងបង្អស់នៅក្នុងប្រវត្តិនៃទស្សនវិជ្ជានយោបាយតាមទស្សនៈរបស់ប្លាតុងដូចដែលមានសរសេរនៅក្នុងសិភៅស្ដីពីការគ្រប់គ្រងរដ្ឋរដ្ឋមួយអាចគ្រប់គ្រងបានល្អឬមិនល្អវាអាស្រ័យទៅលើលក្ខណៈសម្បត្តិរបស់មេដឹកនាំជាជាងទៅលើទម្រង់នៃរបបនយោបាយឬអាចនិយាយបានយ៉ាងទៀតថារដ្ឋដែលគ្រប់គ្រងដោយរបបផ្ដាច់ការក៏ប៉ុន្តែមានមេដឹកនាំប្រកបដោយគតិបណ្ឌិតវាប្រសើរជាងរដ្ឋដែលគ្រប់គ្រងដោយរបបប្រជាធិបតេយ្យតែមានមេដឹកនាំអសមត្ថភាពប្លាតុងបានធ្វើការត្រិះរិះពិចារណាដោយប្រៀបធៀបគ្នារវាងព្រលឹងរបស់ជាតិនិងរបស់បុគ្គលដែលលោកធ្វើការបែងចែកជាឋានានុក្រមជា3ថ្នាក់ពីលើមកក្រោមគឺបុគ្គលមានក្បាលតំណាងឲ្យវិចារណញ្ញាណមានបេះដូងដែលតំណាងឲ្យមនោសញ្ចេតនាឬអារម្មណ៍ដូចជាកំហឹងក្តីស្រឡាញ់មោទនភាពនិងភាពក្លាហានជាដើមនិងទី3គឺក្រពះដែលតំណាងឲ្យចំណងខាងផ្លូវកាយឬតណ្ហាដូចគ្នាដែររដ្ឋមានប្រមុខដឹកនាំជាក្បាលកងទ័ពជាបេះដូងនិងប្រជាជនជាក្រពះយោងតាមផ្លាតុងបុគ្គលនីមួយនីមួយត្រូវយកវិចារណញាណធ្វើជាធំគឺធំលើមនោសញ្ចេតនានិងចំណងតាមផ្លូវកាយហើយដូចគ្នាដែរប្រមុខដឹកនាំរដ្ឋត្រូវមានអំណាចធំជាងគេត្រួតត្រាលើមន្ត្រីនិងរាជក៏ប៉ុន្តែបុគ្គលដែលជាប្រមុខដឹកនាំរដ្ឋនេះត្រូវមានលក្ខណៈសម្បត្តិដ៏ចំបាច់មួយគឺត្រូវតែជាបុគ្គលដែលយកវិចារណញាណជាធំនិងជាមេដឹកនាំប្រកបដោយគតិបណ្ឌិតនៅក្នុងសិភៅស្ដីពីការគ្រប់គ្រងរដ្ឋប្លាតុងសរសេរថារដ្ឋដែលល្អបំផុតគឺរដ្ឋដែលមានមេដឹកនាំជាទស្សនវិទូដែលគេឲ្យឈ្មោះថាស្ដេចទស្សនវិទូពោលគឺគេអាចមានជម្រើសពីរឬមួយ
ត្រូវឲ្យទេសនាវិទូឡើងធ្វើជាមេដឹកនាំឬមួយត្រូវឲ្យអ្នកដែលត្រូវធ្វើជាមេដឹកនាំខិតខំស្វែងរកចំណេះដឹងនិងទទួលការអប់រំឲ្យខ្លាំងទៅជាទេសនាវិទូគោលគំនិតបែបនេះរបស់ផ្លាតុងគឺវាផ្សារភ្ជាប់ទៅនឹងបទពិសោធន៍នៅក្នុងជីវិតផ្ទាល់ខ្លួនរបស់លោកស្ទើរតែពេញក្នុងមួយជីវិតផ្លាតុងបានកើតធំដឹងក្តីនឹងរស់នៅក្នុងពេលដែលក្រិចកំពុងតែឆ្លងកាត់នូវកលយុគនយោបាយដ៏ធ្ងន់ធ្ងរទាំងនៅក្នុងអំឡុងសង្គ្រាមរវាងអាថែននិងស្ប៉ាតគឺសង្គ្រាមពីលូប៉ូណេសនិងវិបត្តិនយោបាយនៅក្រៅសង្គ្រាមរហូតក្រោយមកនាំទៅរកការដួលរលំនៃអាណាចក្រក្រិចទាំងមូលនៅក្នុងអំឡុងពេលនោះផ្លាតុងបានសង្កេតឃើញនឹងឆ្លងកាត់នូវរឿងរ៉ាវជាច្រើនដែលធ្វើឲ្យលោកមានការខកចិត្តចំពោះរបបដឹកនាំតាមបែបប្រជាធិបតេយ្យគេមិនត្រឹកព្រិចទេថានៅពេលនោះអាថែនគ្រប់គ្រងដោយរបបប្រជាធិបតេយ្យដោយផ្ទាល់ពូលគឺប្រជាជនដែលគ្រប់អាយុជានីតិជនចូលរួមដោយផ្ទាល់នៅក្នុងនយោបាយតាមរយៈសភាអាថែនសភាប្រជាធិបតេយ្យនេះហើយដែលជាអ្នកសម្ដែងដាក់ទោសប្រហារជីវិតសូក្រាតហើយដែលផ្លាតុងយល់ថាគឺជារឿងដ៏អយុត្តិធម៌បំផុតលើពីនេះទៅទៀតក្រៅពីរឿងសូក្រាតផ្លាតុងដែលជាកូនចៅនៃត្រកូលអ្នកមានវណ្ណៈខ្ពង់ខ្ពស់មានខ្សែបណ្ដាញនិងស្គាល់អ្នកនយោបាយច្រើនក៏បានសង្កេតឃើញផងដែរថាអ្នកនយោបាយអាថែនស្ទើរតែទាំងអស់នៅពេលនោះនាំគ្នាធ្វើអ្វីៗដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួននិងប្រយោជន៍របស់បក្សពួកខ្លួនច្រើនជាប្រយោជន៍របស់ប្រជាជនហើយនយោបាយដែលពួកគេដាក់ចេញគឺភាគច្រើនមានគោលដៅបន្តរក្សាអំណាចជាជាងបម្រើផលប្រយោជន៍ពលរដ្ឋដែលជាម្ចាស់អំណាចបើយោងតាមគំនិតរបស់ផ្លាតុងឬគុណនៃបញ្ហារបស់អាថែននៅពេលនោះគឺរបបប្រជាធិបតេយ្យដោយផ្ទាល់ដែលផ្ដល់អំណាចទៅដល់ពលរដ្ឋគ្រប់រូបគ្រប់មជ្ឈដ្ឋានទាំងអ្នកចេះដឹងច្រើនអ្នកចេះដឹងតិចនិងអ្នកគ្មានចំណេះដឹងហើយផ្លាតុងយល់ថាអ្នកដែលគ្មានចំណេះដឹងឬមានចំណេះដឹងដែរតែមិនត្រូវជំនាញនយោបាយគឺងាយនឹងជួយទៅតាមការឃោសនាប្រជាពិធពនៃមន្ត្រីរដ្ឋាភិបាលនិងពួកអ្នកដែលមានវណ្ណៈខ្ពង់ខ្ពស់តាមគោលគំនិតរបស់ផ្លាតុងសង្គមមួយឬរដ្ឋមួយគួរតែត្រូវធ្វើការបែងចែកមុខងារខុសៗគ្នាទៅតាមជំនាញឬរៀងខ្លួនជាអាចអ្នកពូកែខាងកាត់ខោអាវត្រូវធ្វើជាជាងកាត់ដេរអ្នកចេះព្យាបាលជំងឺត្រូវធ្វើជាគ្រូពេទ្យអ្នកពូកែច្បាំងត្រូវធ្វើជាទាហានលក្ខនឹងលក្ខហើយនៅពីលើកំពូលបំផុតទូនីតិជាមេដឹកនាំរដ្ឋត្រូវប្រគល់ទៅឲ្យទេសនាវិទូផ្លាតុងយល់ឃើញថាទេសនាវិទូជាមេដឹកនាំល្អពីព្រោះថាទេសនាវិទូជាអ្នកដែលមានចំណេះដឹងហើយជាពិសេសគឺជាអ្នកដែលមិនស្រឡាញ់អំណាចដូច្នេះនៅពេលដែលទេសនាវិទូកាន់អំណាចគេយកអំណាចនេះទៅប្រើដើម្បីធ្វើអ្វីៗដែលជាប្រយោជន៍របស់ប្រជាជនជាជាងប្រាអំណាចដើម្បីបន្តរក្សាអំណាចតទៅទៀតក៏ប៉ុន្តែផ្លាតុងក៏យល់ឃើញផងដែរថាតាមធម្មជាតិពីកំណើតមកមនុស្សមិនប្រកាសថាមានគំនិតគិតគូរពីផលប្រយោជន៍រួមច្រើនជាងផលប្រយោជន៍ផ្ទាល់ខ្លួននោះទេដូច្នេះដើម្បីសម្រេចសម្រាប់មនុស្សឲ្យទៅជាមនុស្សល្អចេះគិតគូរដល់ផលប្រយោជន៍រួមគេត្រូវការជាចាំបាច់នូវវិធានការធំធំចំនួន2ទី1គឺការអប់រំដើម្បីផ្ដល់នូវចំណេះដឹងតម្រានតម្រង់មនុស្សឲ្យស្គាល់ពីផ្លូវល្អហើយទី2គឺច្បាប់ដើម្បីចែងកំណត់ពីបំរាមនិងការដាក់ទោសដល់អ្នកដែលប្រព្រឹត្តអំពើអាក្រក់នៅក្នុងន័យនេះហើយដែលផ្លាតុងបានចំណាយពេលមួយផ្នែកធំនៅក្នុងសៀវភៅស្តីពីការគ្រប់គ្រងរដ្ឋនិងសៀវភៅមួយទៀតដែលមានចំណងជើងថាច្បាប់
ធ្វើការជជែកវែកញែកអំពីការអប់រំដើម្បីវឹកវឿនអនាគតមេដឹកនាំឲ្យក្លាយទៅជាទស្សនវិទូហើយនៅក្នុងការអនុវត្តជាក់ស្ដែងវិញផ្លាតុងក៏បានចំណាយពេលច្រើនទៅលើការអប់រំនេះដែរជាពិសេសតាមរយៈការបង្កើតបណ្ឌិតសភា